សួស្តីអ្នកទាំងអស់គ្នាចូលមកកាន់ការគូររូបថ្មីរបស់ខ្ញុំទៀតហើយនេះគឺជាការគូររូបហានុមានជីសលើនៀកហើយគាត់កាន់កំប៉ុងម្សៅលេងប៉ាត់ម្សៅនៅថ្ងៃបុណ្យចូលឆ្នាំប្រពៃណីខ្មែរយើងហ្នឹងគឺមានយើងធ្វើជាតួហានុមានជីសលើសត្វនាគដែលតំណាងឲ្យឆ្នាំរោងហើយកាន់កំប៉ុងម្សៅនឹងមានស្នាមប្រឡាក់នេះជា process ដែលខ្ញុំគូនៅក្នុង iPad ដោយសារគេនៅក្នុង iPad គេមានកម្មវិធី program គេហ្នឹងគេចេញជារូបឲ្យគេ speed ឲ្យយើងគេថតវីដេអូ process ដែលយើងគូពីដើមដំបូងទៅខ្ញុំ sketch វាដោយសាររូបដែលឃើញដំបូងនោះគឺមានឃើញក្បាលឃើញអី sketch ហើយតែតាមពិតរូបនេះខ្ញុំគូរូបមានរូបមួយមុននឹងទៀតដែលខ្ញុំគូរូបហានុមានដែលវាកាន់កាភ្លើងបាញ់ទឹកមកពេលអញ្ចឹងទៅវាមានលំនាំស្តៀងគ្នាអញ្ចឹងខ្ញុំគ្រាន់តែយកក្បាលវាមកហើយខ្ញុំកែខ្លួនវាហើយនេះគឺជានាគនេះខ្ញុំឆ្នៃរបៀបដូចនាគខ្មែរអញ្ចឹងប៉ុន្តែវាយើងឆ្នៃឲ្យទៅជាបែបដូចតុក្កតាសម័យឥឡូវវិញអញ្ចឹងណាវាមិនមានទម្រង់ដូចខ្មែរខ្លាំងណាស់ណាប៉ុន្តែគ្រាន់តែវានេះជាការសម័យឃើញរបស់ខ្ញុំអញ្ចឹងចេះតែគូទៅតាមអ្វីដែលខ្ញុំសម័យឃើញអញ្ចឹងវាមើលទៅវាតំណងស្អាតអញ្ចឹងណាធម្មតាយើងពេលយើងគូរូបយើងសម័យឃើញស្អាតមកយើងធ្វើអញ្ចឹងណាទីអ្នកណាគេចង់គូរូបតាមការសម័យរបស់យើងមិនរូបយើងទៅចម្លងពីគេអញ្ចឹងណាអានេះគូវាមាន layer អញ្ចឹងហើយបានឃើញគូជាន់ពីលើគ្នាហើយឃើញលុបដូចស្រួលតែតាមពិតអាហ្នឹងដោយសារវាមានជា layer យើងគូជា layer ទៅពេលយើងលុបទៅវាស្រួលអានេះខ្ញុំធ្វើវាយើងដាក់រូបអាគូហើយហ្នឹងពណ៌ខៀវពណ៌អីចឹងទៅដោយសារវា layer ផ្សេងគ្នាយើងស្រួលក្នុងការលុបហើយពណ៌ចុងក្រោយទៅខ្ញុំធ្វើមើលវាបញ្ចូលគ្នាតែមួយហើយអានេះយើងគូពីខាងក្នុងដើម្បីចាក់ background វាចាក់ភាសានេះក្បាលគូក្បាលហ្នឹងវាគូហើយម្ដងហើយខ្ញុំកើខ្ជិលគូឡើងវិញដោយសារវាដូចគ្នាអញ្ចឹងខ្ញុំចង់បាន character តែមួយអញ្ចឹងខ្ញុំប្រើក្បាលតែមួយទៅcharacter មួយទៀតនោះវាបាញ់កាភ្លើងវាកាន់កាភ្លើងបាញ់ទឹកបើសិនជានេះចាំមើលខ្ញុំចាំទៅមើលនៅវីដេអូដែលហានុមានមួយទៀតដែលខ្ញុំនឹងធ្វើដែរវាបាញ់ទឹកភ្លើងហ្នឹងនេះខ្ញុំដាក់ស្មៅសិនអញ្ចឹងណាខ្ញុំដាក់ស្មៅឲ្យវាឃើញកន្លែងណាជ្រៅមិន detail និយាយទៅគឺខ្ញុំគូនឹងគឺគូរបៀបធម្មតាមិន detail ព្រោះបើសិនជា detail វិញចំណាយពេលយូរអានេះខ្ញុំគូទាំងមូលហ្នឹងសាច់គូខ្ញុំគូប្រហែលជាតែមួយថ្ងៃយើងសំខាន់làពេលយើង sketch ត្រូវហើយពេលដាក់ line ដាក់អីទៅហើយគូទៅលឿនណាតែបើសិនជាថ្ងៃណាតនេះថ្ងៃណាជ្រើគូបន្តិចទៅទុកចោលចឹងទៅណាអារម្មណ៍តែនិយាយទៅការគូរូបគឺតើទៅនៅអារម្មណ៍តែអារម្មណ៍យើងសប្បាយចិត្តចឹងយើងគូស្អាតហើយគូលឿនចឹងទៅខ្ញុំ effect color វិញតិចធ្វើឲ្យមើលទៅដូចមានកន្លែងភ្លឺកន្លែងងឹតកន្លែងស្អាតអីចឹងអានេះខ្ញុំមិនទាន់ detail ខ្ញុំទៅ detail ខ្ញុំ detail ខ្ញុំគាត់ធ្វើលើសកានេះព្រោះខ្ញុំដាក់សកានេះឲ្យចេញជាសកាកាចប៉ុន្តែខ្ញុំគិតថាវាជាតុក្កតាអញ្ចឹងខ្ញុំអត់ចង់ធ្វើឲ្យសកានេះនឹងកាចខ្ញុំចង់ធ្វើសកានេះនឹងបែប shoot បែប
បែបសកាអត់ហើយលងតែចឹងទៅវាមើលទៅឃើញតិចហើយណាមួយវាមិនសូវចំណាយពេលយូរក្នុងការគូផងព្រោះបើគូ detail សកានេះទៀតអូប្រហែលជាមួយថ្ងៃប្រហែលជាអត់គ្រាន់ទេអញ្ចឹងហើយគូទៅប៉ុណ្្នឹងទៅហ្នឹងហើយនេះខ្ញុំដាក់កញ្ចុងកញ្ចក់ជើងកញ្ចក់ដៃវាឲ្យវាឲ្យមើលទៅខំមើលទៅស្អាតមើលទៅភីងតែដល់ពេលដល់យើងនេះយើងមើលទៅវាដូចអានេះនិយាយទៅគ្រប់ទាំងអស់សំបែងចេញជា layer ផ្សេងគ្នាទាំងអស់ខោពណ៌ណាក្រហមអញ្ចឹងខ្ញុំដាក់មួយ layer អញ្ចឹងទៅដើម្បីស្រួលពេលយើងផាត់ទៅយើងអត់វាប៉ះគ្នាអញ្ចឹងយើងបែកវាជា layer ទៅស្បែកតាមស្បែកទៅអាពណ៌មាសហ្នឹងតាមមាសទៅពេលយើងគូតមាសតែមួយមាសទៅអញ្ចឹងទៅវាស្រួលហើយពណ៌នាគហ្នឹងតាមនាគហ្នឹងខ្លួននាគអញ្ចឹងទៅហើយនេះខ្ញុំធ្វើតំណទឹកអានេះវាដូចវាអង្គុយលើខ្នងនេះហើយវាតំណទឹកនេះវាដូចយើងលេងតែលេងជះទឹកថ្ងៃបុណ្យចូលឆ្នាំហ្នឹងខ្ញុំគិតថាគួរដាក់តំណទឹកអញ្ចឹងទៅវាមើលទៅស្អាតដែរបាទអរគុណច្រើនទាំងអស់គ្នាដែលបានតាមដានទស្សនាតាំងពីដើមដល់ចប់សូមអរគុណនិងសូមជម្រាបលា